បាទរីរីស្វាគមន៍មកកាន់មេរៀនយើងបន្តទៀតថ្ងៃនេះខ្ញុំបាទសូមបន្តសំណេរតែងសេចក្តីរបស់យើងគឺប្រធានទី23បាទសុភាសិតមួយពោលថាឈើពុកកុំដាក់គូតអង្គុយចូលបញ្យលបាទបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលនេះសូមរងចាំតាមដាននៃការបញ្យលរបស់ខ្ញុំបាទដូចតទៅតាមរយៈសុភាសិតនេះយើងឃើញថាវាមានន័យពីរបែបគឺន័យអដ្ឋានុរូបដែលយើងហៅថាន័យចំឈើកាលណាបើវាពុកផុយហើយនោះវាងាយនឹងបាក់ផុយស្រួយបើហ៊ានតែអង្គុយលើវាប្រកបជាធ្លាក់ឬមានគ្រោះថ្នាក់ដល់ជីវិតមិនខានបាទចំណែកន័យមួយទៀតគឺគេហៅថាន័យអដ្ឋបដិរូបឬយើងហៅថាន័យធៀបឈើពុកប្រៀបដូចជាមនុស្សមិនល្អអាក្រក់ជន់ខលខូចជាដើមរីឯដាក់គូតអង្គុយប្រៀបបានទៅនឹងការសេពគប់ឬរាប់អានក្នុងន័យនេះបុរាណលោកផ្ដាំថាកុំដាក់គូតអង្គុយគឺលោកមិនចង់ឲ្យយើងទៅសេពគប់ជន់ខលខូចនោះឡើយព្រោះវាបណ្ដាលឲ្យយើងរងនៅទុក្ខភ័យឬមានបញ្ហាចំពោះជីវិតចឹងការបញ្ជូននៃសុភាសិតនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងហើយបន្តទៅទៀតយើងត្រូវសរសេរសំណេរតែងសក្តីបែបពញ្ញុលចឹងនិយាយដល់ហៅថាការសរសេរសំណេរបែបពញ្ញុលយើងត្រូវមានអីខ្លះបាទខ្ញុំគឺផ្ដើមមានលំនាំបញ្ហាចំណោបញ្ហានិងចំណោបញ្ហាតែតួសក្តីវាមានគ្នាភ្ជាប់សក្តីពញ្ញុលពាក្យកលិះពញ្ញុលនៃប្រធានបកស្រាយឬយើងហៅថាបំណកស្រាយហើយមួយទៀតគឺសរុបសក្តីបាទចំណុចទី3គឺបញ្ចប់សក្តីយើងត្រូវមានក្នុងវិញ្ញាណតម្លៃមតិប្រធាននិងមតិផ្ទាល់ខ្លួនបាទសូមបន្តទៅការសិក្សាអធិប្បាយតែម្ដងចំណុចទី1គឺផ្ដើមសេចក្តីបាទហើយផ្ដើមសេចក្តីយើងចែកជា3គឺលំនាំបញ្ហាចំណោលបញ្ហានិងចំណោលបញ្ហាបាទហើយសូមរងចាំតាមដាននៅសេចក្តីអធិប្បាយរបស់ខ្ញុំបាទដូចតទៅជាការប៉ុណ្ណោះឈើពុកប្រកាសជាគ្មានក្លឹមក្នុងការកាច់និងមានសភាពផុយស្រួយបើមានបុគ្គលណាម្នាក់ទៅឈរឬអង្គុយពីលើនោះវានឹងបង្កបញ្ហាដល់ជននោះអាចឆ្លោះក្រិចឬដាច់រលាត់ផ្សេងផ្សេងបាទត្រង់នេះគឺជាលំនាំបញ្ហាបាទខាន់មកហើយដកឃ្លាចូលដល់ចំណោលបញ្ហាដោយមើលឃើញធម្មជាតិបែបនេះទើបបុព្វបុរសខ្មែរច្នៃចេញជាសុភាសិតមួយដោយបង្កប់នៅន័យធៀបនិងកំណត់អប់រំនោះគឺឈើពុកកុំដាក់គូតអង្គុយបាទអញ្ចឹងចំណោលបញ្ហាប៉ុណ្ណឹងមកខាន់ទៅហើយយើងចុះបន្ទាត់គឺចូលដល់ចំណោលបញ្ហាតើសុភាសិតនេះមានខ្លឹមសារអប់រំដោយម្ដេចខ្លះបាទអញ្ចឹងយើងចាប់ផ្ដើមសេចក្តីហើយចូលដល់តួសេចក្តីបាទហើយតួសេចក្តីយើងត្រូវមាននេះខ្លះដូចជាឃ្លាភ្ជាប់សេចក្តីបញ្យលពាក្យកលិះបញ្យលនៃប្រធានបំណកស្រាយសរុបសេចក្តីបាទអញ្ចឹងចំណុចដំបូងគឺឃ្លាភ្ជាប់សេចក្តីដើម្បីងាយស្រួលក្នុងការបកស្រាយសុភាសិតនេះជាបឋមគួរក៏បីយល់នៅឃ្លាមួយចំនួនសិនដូចជាឈើពុកនិងដាក់គូតអង្គុយបាទនេះគឺជាឃ្លាភ្ជាប់សេចក្តីហើយខណ្ឌដកឃ្លាមកចូលដល់បញ្យលពាក្យកលិះឈើពុកសំដៅទៅលើឈើដែលពុំមានជាតិក្លំហើយផុយស្រួយបំផុតរីឯឃ្លាដាក់គូតអង្គុយគឺមានន័យថាការដាក់អវយវៈដោយមិនឈរគឺអង្គុយពីលើអ្វីមួយបាទអញ្ចឹងយើងចាប់បញ្យលពាក្យកលិះហើយយើងចូលដល់ការបញ្យលនៃប្រធានអញ្ចឹងសូមបញ្ជាក់ថាការបញ្យលនៃប្រធានចំពោះសុភាសិតនេះយើងត្រូវបញ្យលនៃចំផងហើយនឹងន័យធៀបផងបាទការបញ្យលនៃប្រធានយើងអាចសរសេរតពីបញ្យលពាក្យកលិះមកតាមរយៈន័យអដ្ឋានរូបគឺគេហាមមិនឲ្យអង្គុយលើឈើពុកព្រោះវាគ្មានភាពរឹងមាំនិងទ្រទ្រង់កម្លាំងមនុស្សបានហើយអាចបង្កឲ្យមានគ្រោះថ្នាក់ដោយមិនដឹងខ្លួនទៀតផងរីឯន័យអដ្ឋបដិរូបវិញគឺដូនតាខ្មែរហាមមិនឲ្យសេពគប់បុគ្គលដែលមិនល្អឬទុច្ចរិតដែលអាចនាំមកនូវសេចក្តីវិនាសដល់មនុស្សនិងសង្គមទាំងមូលបាទនេះគឺជាការបញ្យលនៃពិធីយើងត្រូវបញ្យលទាំងនៃចំហើយនិងនៃធៀបអញ្ចឹងយើងចប់ចំណុចទាំង3ហ្នឹងហើយយើងចូលដល់បំណោះស្រាយក្នុងការបកស្រាយនេះខ្ញុំបានលើកចំណុចធំធំ2គឺសង្គមហើយនិងអសសាលបាទអញ្ចឹងសង្គមលើកតាក់ទងជាមួយនឹងសិស្សការរាប់អានមិត្តខុសហើយក្នុងអសសាលខ្ញុំលើកយករឿងកលាប៉ៃលិនរឿងធ្វើការចិត្តចោលរឿងប្រទេសទៅថ្មីរះលើផែនដីចាស់បាទបាទបើខាពីសូមតាមដានជាមួយខ្ញុំបាទដូចតទៅចំណុចខ្ញុំត្រូវលើកដំបូងគេនេះគឺសង្គមជាស្ដែងជាការប៉ុណ្ណាមិត្តល្អនាំមកនៅសំណាងរីឯមិត្តអាក្រក់នឹងរំទៅរកជ្រោះមរណៈឬផ្លូវអបាយមុខនៅក្នុងសង្គមជាក់ស្ដែងក៏គេសង្កេតឃើញនៅហេតុការណ៍បែបនេះជារឿយៗផងដែរ
ឧទាហរណ៍សិស្សម្នាក់ដែលតែងតែគោរពពេលវេលានិងខិតខំរៀនសូត្រប៉ុន្តែនៅពេលរកអានមិត្តដែលចូលចិត្តដើរលេងចង់មិនចង់ក៏អាចទៅតាមគេម្ដងជាពីរដងយូរយូរទៅចេះតែបណ្ដែតបណ្ដោយទីបំផុតក៏ធ្វើឲ្យការសិក្សារបស់ខ្លួនធ្លាក់ចុះខាតបង់ពេលវេលាហើយអាចលែងស្ដាប់សម្ដីលោកគ្រូអ្នកគ្រូឬអាណាព្យាបាលទៀតផងជួនកាលទៀតអាចនឹងប្រឡូកនៅក្នុងការប្រើប្រាស់និងជួញដូរគ្រឿងញៀនក៏ថាបានអ្វីៗទាំងអស់ដោយសារតែខ្លួនមិនចេះមើលមនុស្សឲ្យបានជាក់ច្បាស់ឃើញតែពីខាងក្រៅស្អាតហ៊ឺហាក៏ចេះតែតាមគេទៅរឿងមួយទៀតគឺមិត្តភ័ក្ដិបោកប្រាស់មិត្តភ័ក្ដិបញ្ហានេះមានច្រើនណាស់រហូតដល់មានការចុះផ្សាយតាមកាសែតស្ទើររាល់ថ្ងៃដូចជាប្លន់មិត្តខ្លួនឯងរហូតដល់ធ្វើឃាតទៀតផងបាទអញ្ចឹងកន្លែងនេះគឺជាសង្គមហើយយើងបន្ថែមចំណុចគ្រប់គ្រងមួយទៀតគឺអសសិលបាទបើក្រឡេកមកមើលក្នុងអសសិលវិញក៏គេតែងតែសង្កេតឃើញយ៉ាងច្បាស់ថាបញ្ហាទាំងនេះអ្នកនិពន្ធតែងតែលើកឡើងមិនលែងឡើយជាស្ដែងដូចជានៅក្នុងរឿងកូឡាបៃលិនរបស់លោកញុកថែមបានលាតត្រដាងនៅទង្វើរបស់បលាត់ស្រុកសង្កែដែលប្រកបទៅដោយគ្រោះថ្នាក់ប្រៀបដូចជាឈើពុកលោកលួងរតនសម្បត្តិបានគោរពស្រឡាញ់រាប់អានលោកជាខ្លាំងប៉ុន្តែដោយសារមនុស្សមានចរិតមិនល្អចេះតែមានចិត្តព្យាបាទចៅចិត្តនិយាយមើងងីញៀងខុននារីហើយថែមទាំងខុបខិតជាមួយចៅចូលមកផ្លន់ទ្រព្យសម្បត្តិរបស់លោកលួងរតនសម្បត្តិទៀតផងក្រៅពីនេះនៅក្នុងរឿងថៅកែចិត្តចៅក៏បានសរបញ្ជាក់ឲ្យឃើញយ៉ាងជាក់ច្បាស់ថាពូហំបានទៅធ្វើការឲ្យថៅកែមួយរូបដែលមានចរិតចៅប្រីបោកកម្មករប្រើប្រាស់ដល់ពេលមានបញ្ហាឆ្លោយយករួចខ្លួនហើយទម្លាក់កំហុសទាំងអស់ទៅលើពូហំលើសពីនេះទៅទៀតគេអាចសង្កេតមើលនៅក្នុងរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់របស់លោកស៊ូនសុរិនបានឆ្លុះបញ្ចាំងយ៉ាងជាក់ច្បាស់ថាសំបានទៅសេពគប់និងលោកយេងដែលជាអ្នកនយោបាយបោកប្រាស់ធ្វើឲ្យសំភ្ញាក់ខ្លួនតែម្ដងថាខ្លួនពិតជាចាញ់បញ្ញាអ្នកនយោបាយរូបនេះហើយត្រូវគេដៀលថ្មេះព្រមទាំងមើងងាយមើលថោកទៀតផងលើសពីនេះទៅទៀតបើអាចជាឲ្យផុតពីមនុស្សខលខូចគឺរឹតតែល្អនៅក្នុងវគ្គមួយទៀតក្នុងរឿងដដែលនេះគេឃើញថាសៅដែលជាតួអង្គចោបានណែនាំឲ្យសំធ្វើតាមខ្លួននិងខំលើកហេតុផលពីនេះពីនោះដើម្បីឲ្យសំទទួលយកគំនិតរបស់ខ្លួនទីបំផុតក៏មិនអាចបញ្ចុះបញ្ចោសំបានព្រោះសំមានឧត្តមគតិនិងស្រឡាញ់នៅអំពើសុចរិតនិងយុត្តិធម៌បើក្រឡេកទៅមើលនាងសយដែលជាប្រពន្ធសំវិញពេលទៅធ្វើការនៅក្នុងផ្ទះរបស់តកែហុកក៏ត្រូវថៅកែរូបនេះរំលោភយ៉ាងព្រៃផ្សៃហើយអ្វីដែលនាងទទួលបានគឺការមើលងាយមើលថោកនឹងអំពើអសិលធម៌របស់ពួកអ្នកមានបាទអញ្ចឹងយើងចូលដល់ចំណុចមួយទៀតគឺសរុបសេចក្តីតែម្ដងសរុបមកឃើញថារាល់ការសែបគប់បុគ្គលមិនល្អតែងតែធ្វើឲ្យខ្លួនរងនូវគ្រោះថ្នាក់និងបញ្ហានានាជួនកាលអាចប៉ះពាល់ដល់អាយុជីវិតថែមទៀតផងជាក់ស្ដែងដូចករណីមិត្តភ័ក្ដិសម្លាប់ឬបោកប្រាស់មិត្តភ័ក្ដិសិស្សដែលរាប់អានអ្នកដើរលេងឬអ្នកប្រើប្រាស់គ្រឿងញៀនជាដើមបាទម្យ៉ាងនៅក្នុងអសសិលក៏បានបញ្ជាក់ជាគំរូយ៉ាងប្រតិយ្យត្រង់ពូហំក្ដីលួងរតនសម្បត្តិក្ដីសំនិងនាងសយក្ដីសុទ្ធតែរាប់អានមនុស្សទុច្ចរិតទីបំផុតក៏មានអន្តរាយដល់ខ្លួនបាទអញ្ចឹងតួសក្ដីទាំងមូលត្រូវបានបញ្ចប់ហើយយើងចូលដល់ចំណុចធំទី3គឺបញ្ចប់សក្ដីដែលមានវិញ្ញាណតម្លៃមតិប្រធាននិងមតិផ្ទាល់ខ្លួនបាទក្រោយពីបានធ្វើការបកស្រាយយ៉ាងក្បោះក្បាយខាងលើរួចមកគេអាចវិញ្ញាណតម្លៃបានថាសុភាសិតនេះពិតជាបង្កប់នូវតម្លៃអប់រំយ៉ាងជ្រាលជ្រៅបំផុតដែលហាមិនអោយមនុស្សទាំងឡាយសេពគប់មនុស្សខុសឡើយជាពិសេសគឺប្រភេទមនុស្សឈើពុកនេះឯងចា៎ជាងចូលដល់ចំណុចមួយទៀតគឺមតិផ្ទាល់ខ្លួនក្នុងនាមជាអ្នកបន្តវេនចំនួនក្រោយគូក៏បីមានការពិចារណាឲ្យបានច្បាស់លាស់សិនមុននឹងរាប់អានមិត្តជាមួយនរណាម្នាក់ដើម្បីការពារខ្លួនពីបញ្ហានានាដែលអាចកើតមានឡើងចំពោះខ្លួនហើយគួរខំសិក្សារៀនសូត្រដើម្បីស្នងជាអ្នកបន្តវេនប្រកបដោយសមត្ថភាពសម្រាប់សង្គមកម្ពុជាទាំងមូលបាទសូមអធិប្បាយលើសំណេរតែងស្គាល់នេះសូមបញ្ចប់តែត្រឹមហ្នឹងបើសិនជាបងប្អូនសិស្សានុសិស្សមានចំណល់បញ្ហាត្រង់ណានោះអាចសេរជាសំណួរឬក៏ comment នៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយបានបាទសម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់ YouTube ថ្មីរបស់ខ្ញុំគឺ Learn Khmer Writing with Visna YouTube មួយទៀតគឺ Ru Visna ឬចូលក្នុង Facebook Ru Visna ដូចគ្នាហើយនៅក្នុងគេហទំព័រគឺ www.ruvisna.com បាទពីចុងក្រោយនេះសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបាននូវសុខភាពល្អនិងជោគជ័យក្នុងការសិក្សាបាទសូមអរគុណ